អរលោកលោកស្រីអ្នកមេអ្នកស្ដាប់ជាទីមេត្រីនៅថ្ងៃនេះសូមលោកអ្នកបើកទៅព្រះគម្ពីរយូដាខ20ដល់ខ25ក្នុងខណៈសាធារណជនទាំងសាល់សែននាំគ្នាប្រព្រឹត្តកិរិយាប្រជាពីសិកដីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងគឺកងរំពងក្នុងលោកព្រះបន្ទូលព្រះទូមានឲ្យគ្រីបរិស័ទជាជនភៀតតិចក្នុងលោកត្រូវប្រកាន់ចំហ7យ៉ាងដើម្បីឲ្យនៃតែមានការជົບជួនក្នុងជំនឿចំពោះព្រះអម្ចាស់យេស៊ូវគ្រី ចលនាប្រឆ <listed> <as> <mid> ាកក្តីពិតពីព្រះបន្ទូលមានកម្លាំងយ៉ាងខ្លាំងក្លាដោយសារនៅពីក្រោយចលនានោះមានវិញ្ញាណបោកបញ្ឆោតដែលដឹកនាំដោយសាតាំងផ្ទាល់មនុស្សមានបាបដែលមានចិត្តចង់តែបោះបោលនឹងព្រះជាម្ចាស់អបក្រសពគ្នារិយាប្រឆាកពីព្រះបន្ទូលដោយមិនដឹងខ្លួនដូច្នេះហើយបានជាគ្រឹបបរិស័ទជាអ្នកដឹងខ្លួនត្រូវប្រកាន់ជំហរទាំង7យ៉ាងតាមព្រះបន្ទូលទើបអាចឈរជොកលួបបាននៅក្នុងជំនឿរបស់ខ្លួន តាមបីបញ្ជាសិក្តីក្នុងមីរៀនរបស់យើងលោកគ្រូគង្វាលគង់ផនឆុននឹងធ្វើការបកស្រាយយ៉ាងពិតស្ដាដោយតទៅ Copy Judah Speakor 20ដល់ខ25មុននឹងយើងធ្វើការសិក្សាវគ្គជុំក្រៅបងអស់នៃការព្រះគម្ពីរយូដាខ្ញុំសូមរំលឹកសាជាថ្មីម្ដងទៀតថាក្នុងគម្ពីរខ្មែរយើងដែលបកប្រែដោយលោកហាមុងមានការរៀបរៀងខខេបបន្តិចត្រង់ខ20និងខ21ចំណែក Reclaim សា admien ka khoh leang awai pi atbot daem te no khnom kampi phseing phseing tiet pises kampi phisa greik chi atbot daem phisa parang phisa espain phisa anglei tng oh chnum 14 atbot boap prae ning kampi khmae boap prae thmey kho 20 knong kampi lok hamong trau che kho 21 reacol 21 trau che kho 20 veng yol to tam atbot boap prae roba lok hamong riep rieng kho tieng 2 nih phlaik កេតតែម្នេអញខ្ញុំសូមធ្វើការអនុញ្ញាតបកស្រាយព្រះបន្ទូលនេះតាមអត្ថបទដើមនិងអត្ថបទបកប្រែដែលមានទាំងអស់18ឯកសារវិញដូច្នេះយើងកំពុងធ្វើការសិក្សាគម្ពីរយូដាខរ21ក្នុងគម្ពីរបកប្រែរបស់លោកហាមុងត្រូវនឹងខរ20តាមការបកប្រែក្នុងឯកសារគម្ពីរ18ផ្សេងទៀតខ្ញុំសូមបញ្ជាក់ឲ្យបានច្បាស់ថាខ្ញុំមិនដូរខ្លឹមសារព្រះគម្ពីរទេគឺគ្រាន់តែធ្វើការសិក្សាយកលំនាំអត្ថបទ បដាម្ពីព្រោះក្លឹមសារនៃខរទាំងទីមានលក្ខណៈដូចគ្នាសតសារទៅនឹងអត្ថបទដើមគ្រាន់តែការរៀបរៀងរបស់លោកហាមងខុសប្លែកពីគេបន្តិចពេលនេះយើងកំពុងធ្វើការពិចារណាពីជំហរ7យ៉ាងដែលគ្រីបបោសាត្រើប្រកាន់យកតាមព្រះបន្ទូលរបស់ប្រជាម្ចាស់ក្នុងពីលមានមនុស្សលោកនាំគ្នាប្រព្រឹត្តកិរិយាប្រជាចាកសក្តិពិតនៅក្នុងព្រះបន្ទូល នៅក្នុងចំណោមចំហរទាំង7យ៉ាងនោះចំហរទី1គឺដោយស្អាងជិតឡើងក្នុងសក្តីជំនឿរបស់ក្រុមហ៊ុនបំផុតរបស់អ្នករលគ្នាយើងបានសិក្សាគ្លឹមសានៃគោលជំនោរទី1នេះរួចហើយពេលនេះសូមយើងពិចារណាជំនោរទី2យើងត្រូវប្រកាន់យកតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ ជ <t> ំហរទី2គឺឲ្យទាំងអតិថិដ្ឋានដោយនៅព្រះវិញ្ញាណបបរិសុទ្ធផងក្នុងពេលមនុស្សក្នុងលោកកំពុងនាំគ្នាប្រព្រឹត្តកិរិយាប្រជាចក្តីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកយូដាសទូនមានឲ្យយើងធ្វើការអតិថិដ្ឋានដោយនៅព្រះវិញ្ញាណបបរិសុទ្ធនៅក្នុងព្រះវិហារក្រិកពាក្យថាវិញ្ញាណគេហៅថានូម៉ាព្រះកម្ពីខ្មែរយើងប្រែថាព្រះវិញ្ញាណបបរិសុទ្ធ ការដាស់តឿនឲ្យអ្នកជឿព្រះមេចៃយេស៊ូវធ្វើការអធិដ្ឋានដោយនៅព្រះវិញ្ញាណបរិសុទ្ធជាការដាស់តឿនយ៉ាងគម្ររជាទីបំផុតនៅក្នុងព្រះបន្ទូលទាំងមូលមានតែ clear មួយនេះទេដែលយើងເຄີຍមានការដាស់តឿនឲ្យអ្នកជឿអធិដ្ឋានដោយនៅព្រះវិញ្ញាណបរិសុទ្ធមានទៀតនៅក្នុងអត្ថបទអតីតក្នុងព្រះគម្ពីរមានចំណែកស្រដីពិតនេះខ្លះៗដែរ សិពលទូនមានដល់ពួកអ្នកជឿឲ្យពាក់គ្រឿងសឹករបស់ព្រះជាម្ចាស់នៅក្នុងចំណោមគ្រឿងសឹកទាំងនោះគ្រឿងសឹកស្ទើរទាំងអស់ត្រូវយកមកពាក់ប្រើដើម្បីការប្រយុទ្ធឯគ្រឿងសឹកពីរទៀតព្រះអង្គឲ្យយើងពាក់សម្រាប់ប្រើធ្វើការវាយលុក គ្រឿងសឹកទាំងពីរនោះមានមួយព្រមទាំងប្រើស្តីអធិដ្ឋាននៅស្តីទูลអង្វរគ្រប់យ៉ាងដើម្បីអធិដ្ឋានដោយព្រះវិញ្ញាណរ៉លពីលរ៉វីលីាឲ្យចាំយียมក្នុងស្តីនោះឯងដែលនោះគ្រប់ទាំងស្តីខ្ជាប់ខ្ជួននិងស្តីទูลអង្វរឲ្យពួកបរិសុទ្ធទាំងអស់អេពីសូតជំពូក6ខ18ចំណែកឯគ្រឿងសឹកទី2មានជ័យក្នុងខ17ចូលយកស្តីសង្គ្រោះទុកជាមុខសឹក នឹងដាវរបស់ព្រះវិញ្ញាណដែរគឺជាព្រះបន្ទូលលោកយូដាសពូលក្លៀននេះដោយសេចក្តីពិតសិវៈពលពូលខាងលើនេះដែរគូលចំហទី1ដើម្បីការពៀរខ្លួនយាងត្រូវស្អាងជិតឡើងក្នុងសេចក្តីជំនឿរបស់សិទ្ធបំផុតបន្តមកយាងត្រូវធ្វើការអធិដ្ឋានដោយនៅព្រះវិញ្ញាណរបស់សិទ្ធតើការអធិដ្ឋានដោយនៅព្រះវិញ្ញាណរបស់សិទ្ធជាការអធិដ្ឋានបែបណាលោកគ្រូកុងវៀលមួយរូបនាមលោកគ្រូ biel hagen ជាគ្រូអធិប្បាយព្រះបន្ទូលមួយរូបតាមវត្ថុដែរលោកគ្រូមានកម្មវិធីវិទ្យុមួយហៅថាសំលេងភ្នាក់រលឹកនៅឆ្នាំ1930សហរដ្ឋអាមេរិកទាំងមូលฉลองការដរាបរយៈពេលសេដ្ឋកិច្ចចុះអន់ថយនៅក្នុងអំឡុងពេលនោះពជាពរដ្ឋសរដ្ឋអាមេរិកទាំងមូលជួបប្រទះនឹងភាពក្រីក្រតោកយ៉ាយ៉ាងខ្លាំងកម្មវិធីបង្រៀនព្រះបន្ទូលរបស់លោក Biel Hocken បានជួយឲ្យពជាពរដ្ឋអាមេរិក ជា long កាត់ទុកលំ្បាក់នោះដោយជំរុញចិត្តប្រជាពលរដ្ឋឲ្យប្រើប្រាស់បន្ទូលសម្រាប់ដោះខាតសិទ្ធិស្មារតីរបស់ខ្លួនប្រើប្រាស់បន្ទូលរបស់ប្រជាមេចាស់បានបំពេញទូនេតិជួយលើកទឹកចិត្តដល់ប្រជាពលរដ្ឋអាមេរិកយ៉ាងខ្លាំងនៅក្នុងសម័យនោះលោកអ្នកបងប្អូនអើយទ وبي លោកអ្នកជួបប្រទេសនិងភ ieck ក្រតោកយ៉ាយ៉ាងណាក្តោយយើងចាំបាច់ត្រូវផ្ទៀងតិចស្តាប់ប្រើប្រាស់បន្ទូលរបស់ប្រជាមេចាស់ជាមុនសិនមុននឹងប្រអងផ្ទៀងប្រការ របបត្រង់ស្តាប់យើងធម្មតាមនុស្សលោកយើងតែងតែប្រព្រឹត្តអំពើមិនគួកបបីជាចរើនបែបយ៉ាងដូច្នេះយើងចាំបាច់ត្រូវប្រើដាវនៃព្រះវិញ្ញាណគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីស្້າງចិត្តយើងក្នុងសេចក្តីជំនឿដល់បរិស័ទពុទ្ធក្នុងពេលជាមួយគ្នាយើងត្រូវចេះប្រើដាវនៃព្រះវិញ្ញាណគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្រាប់អនុវត្តនៅក្នុងជីវិតរស់នៅរបស់យើង សេចក្តីអធិដ្ឋានដែលនៅព្រវិញ្ញនបូសុតមានលក្ខណៈផ្ទុយស្រឡះពីសេចក្តីអធិដ្ឋានដែលយើងហ่าមត់ឡើសុំពីព្រះអង្គមិនជាជ្រប់ជ្រោកាលណាខ្ញុំនិយាយដូច្នេះសុំលោកអ្នកមេត្តាគំអរយល់ច្រឡំសម្តីខ្ញុំអោយសោះការអធិដ្ឋានទូលសុំជាផ្នែកមួយនៃសេចក្តីអធិដ្ឋានប៉ុន្តែនៅក្នុងសេចក្តីអធិដ្ឋានយើងមិនមែនជាតែសុំសុំមិនជ្រប់ជ្រោនោះទេនៅក្នុងសេចក្តីអធិដ្ឋានយើងទូលថ្វាយចំពោះព្រះជាម្ចាស់ ត្រូវមានការសរសើរដល់ព្រះអង្គនិងការថ្វាយបង្គំដល់ទ្រង់ផងព្រះជាម្ចាស់ជាព្រះដ៏ខ្ពស់បំផុតត្រូវទទួលការសរសើរនិងការថ្វាយបង្គំពីសំណាក់មនុស្សលោកមនុស្សយើងចូលចិត្តអធិដ្ឋានទូលសូមដល់ព្រះជាម្ចាស់ច្រើនជាងអធិដ្ឋានសរសើរនិងការថ្វាយបង្គំបណ្ឌិតអ៊ឺរ៉ាមេករបាននាំមុខស្ដែងអធិដ្ឋានមួយប្រភេទដែលនាំឲ្យលោករកឃើញថាមនុស្សលោកចូលចិត្តអធិដ្ឋានទូលសូមដល់ព្រះជាម្ចាស់ច្រើនជាងអធិដ្ឋាន ការថ្វាយសសើរនិងការថ្វាយបង្គំតាមការសង្កេតការជួបជុំឬវាលគ្រីបវត្តដើម្បីធ្វើការឧទ្ទិសភិកច្រើនមានលក្ខណៈដូចស្លាប់បណ្ឌិតអ៊ុលរ៉ាម៉េករបាននាំការឧទ្ទិសមួយចម្លែកជាងការឧទ្ទិសធម្មតាលោកស្នើសូមម្នាក់ចូលរួមឧទ្ទិសទูลថ្វាយដល់ព្រះជីម្ចាស់នៅពាកសសើរនិងពាកអប្រគុណយប់នោះមិនតាន់អស់ប្រកដាល់ម៉ោងផងគណៈទីឧទ្ទិសបានចប់សពគ្រប់ដូចនេះបើគ្មានសេចក្តីឧទ្ទិសទูลសោមសេចក្តីឧទ្ទិសរបស់យើងខ្លីណាស់ ទូជាយ៉ាងនោះក្តោដ័យស្តេរីឋានដែលមានរੂមទាំងការទូលសូមជាការចាំបាច់ពិសេសចំពោះកិច្ចការងារបម្រើព្រះអង្គស្វៈពូលពូលក្នុងគម្ពីររ៉ូមជំពូក15ខ30ថាតែបងប្អូនអើយខ្ញុំទូនមានអ្នករាល់គ្នាដោយនៅព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាហើយដោយនៅសេចក្តីស្រឡាញ់នៃព្រះវិញ្ញាណថាចូលអ្នករាល់គ្នាខំប្រឹងអធិដ្ឋានដល់ព្រះជាមួយនឹងខ្ញុំ ពីថាខំប្រឹងអធិដ្ឋានមានន័យថាត្រូវអធិដ្ឋានដោយទទូចនិងដោយនោនៀលរហូតបានសម្រេចយើងចាំបាច់ត្រូវធ្វើការអធិដ្ឋានដោយខំប្រឹងប្រែងដោយសិវៈពលបានទូនមាន សិកដីអធិដ្ឋានដោយនៅព្រះវិញ្ញាណបូសុតមានអ្នកថាយើងអធិដ្ឋានដោយធ្វើការពឹងពាក់ទាំងស្រុងលើកិច្ចការរបស់ព្រះវិញ្ញាណបូសុតសាវកប៉ុលពូលបញ្ជាក់ក្នុងគម្ពីររ៉ូមចំពោះ8ខ26ថាព្រះវិញ្ញាណទ្រង់ក៏ជួយសិកដីកំសោយរបស់យើងបែបដូច្នោះដែរត្បិតយើងមិនដឹងជាគូអធិដ្ឋានសုံអ្វីទេតែព្រះវិញ្ញាណទ្រង់ជួយអង្រវ័ជនោះយើងដោយតម្ងោដែលរោគថ្លែងពុំបានវិញធម្មតាលោកអ្នកអហនុរូបខ្ញុំមិនសូវបានប្រសពក្នុងការអធិដ្ឋានទេ សេចក្តីអធិដ្ឋានរបស់យើងភាកចារដោយកូនក្មេងកាលកូនខ្ញុំនៅតូចនៅឡើយខ្ញុំនាំវាដ ਾਇ លេងផ្សារកូនខ្ញុំសុំទីញនេះទីញនោះសុំបីរបស់វាមិនគួលេងក៏វាចង់ទីញដែរយើងចរានអធិដ្ឋានដោយកូនក្មេងពូលថាព្រះអម្ចាស់អើយទុំគុំចង់បាននេះចង់បាននោះជាដើមព្រះជាម្ចាស់មិនដែលប្រទៀនអ្វីដល់យើងតាមតែចំណង់ចំណូលចិត្តរបស់យើងទេ ហើយអ្វីបានជាព្រះអង្គមានប្រទៀនឲ្យអ្វីអ្វីតាមចិត្តយើងចង់ហេតុការនេះមកពីយើងមិនបានធ្វើការអធិដ្ឋានដោយនៅព្រះវិញ្ញាណបូសុតការអធិដ្ឋានដោយនៅព្រះវិញ្ញាណបូសុតមានន័យថាយើងត្រូវអធិដ្ឋានដោយព្រះវិញ្ញាណបូសុតត្រង់អធិដ្ឋានទូលអង្គវជំនួសយើង លោកគ្រូគង្វាលមួយរូបជនជាតិអាមេរិកខាងត្បូងបានឲ្យនិយមន័យនៃការអធិដ្ឋានថាសេចក្តីអធិដ្ឋានជាសម្ដីរបស់ព្រះវិញ្ញាណបរិសុទ្ធ pool ទៅកាន់ព្រះជាម្ចាស់តាមរយៈព្រះអម្ចាស់យេស៊ូគ្រីស្ទដោយបបោមាត់របស់អ្នកជឿព្រះអង្ំនិយមន័យនេះមានលក្ខណៈត្រឹមត្រូវខ្លាំងណាស់សម្រាប់ពីអធិដ្ឋានលោកអ្នកបងប្អូនអើយយើងត្រូវបងវឹកខ្លួនយើងឲ្យជះអធិដ្ឋានដើម្បីសាវករបស់ព្រះអង្ំទាំង12រូបក៏លោកបានទូលសូមដល់ព្រះអម្ចាស់យេស៊ូឲ្យបង្រៀនលោកពីការអធិដ្ឋានដែរ ដំណាលនេះមានរៀបរាប់ក្នុងគម្ពីរលូកាជំពូក11ខ1យើងជាកូនប្រអងចាំបាច់ត្រូវរៀនសូត្រដើម្បីឲ្យចេះធ្វើការអធិដ្ឋានយើងត្រូវជាអធិដ្ឋានដោយនៅព្រះវិញ្ញាណបស់ព្រះក្នុងគណៈមនុស្សលោកជាច្រើនកោតអ្នកកំពុងប្រព្រឹត្តកិរិយាប្រឆាកព្រះបន្ទូលរបស់ព្រះជាម្ចាស់ គបិយូដាស់ខលមកពីប៉ុន្តែឯអ្នករាល់គ្នាជាពួកស្មួនភ្ញើអើយចូលរក្សាខ្លួនក្នុងសេចក្តីស្លាញ់របស់ព្រះចោព្រមទាំងរុងចាំសេចក្តីមេត្តាករណារបស់ព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងឲ្យបានជីវិតអស់កលជានិច្ចវិញ ខ្ញុំសូមរំលឹកម្ដងទៀតថាខ20ក្នុងអត្ថបទបកប្រែរបស់លោកហាម៉ុងត្រូវជាខ21ក្នុងកម្ពីភាសាក្រិចជាអត្ថបទដើមខ្លឹមសារឥតមានការប្ដូរផ្លាស់ទេប្ដូរតែលំដាប់ខប៉ុណ្ណោះនៅក្នុងខ20 ដែលត្រូវជាខ21ក្នុងអ ઠવા ដើមលោកយូដាសបញ្ជាក់ប្រាប់យើងពីគោលចំហពីរយ៉ាងទៀតដែលគ្រីបោស័តគ្រប់រូបត្រូវប្រកាន់យកពេលប្រជុំមុខនឹងគ្រាមានមនុស្សជាច្រើនលៀណែនាំគ្នាប្រកាន់កិរិយាប្រជា សេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ឯជំហរទាំងពីរយ៉ាងនោះរៀបរាប់ដោយខាងក្រោមជំហរទី3ជោររក្សាខ្លួនក្នុងសេចក្តីស្រឡាញ់របស់ព្រះចោសតបបីលោកអ្នកបងប្អូនជាអ្នកជឿព្រះអម្ចាស់យេស៊ូវឆ្លងកាត់កាលតិសៈក្នុងជីវិតបែបណាក្តោយសូមលោកអ្នកដឹងឲច្បាស់ថាព្រះជាម្ចាស់កំពុងស្រឡាញ់លោកអ្នកលោកយូដាសិសេសម្ពុតតកាន់ពួកស្ងួនភងារគឺជាអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទ ខ្ញុំសូមម្ជាម្ដងទៀតថាពួកស្ងួនភងារមិនមែនជាពួកជនដែលព្រះជាម្ចាស់ក្រាន់តែស្រឡាញ់ឬជាជនដែលស្រឡាញ់ព្រះជាម្ចាស់ប៉ុណ្ណោះទេ ពួកស្មូនភងារជាជនដែលព្រះជាម្ចាស់ស្រឡាញ់យ៉ាងប្រដោបបដាច់លោកអ្នកមិនអាចខាត់ខាំងមិនឲ្យព្រះជាម្ចាស់ស្រឡាញ់លោកអ្នកបានទេប៉ុន្តែលោកអ្នកអាចបាំងឆ័ត្រការពីកុំឲ្យសេចក្តីស្រឡាញ់ដ៏កក់ក្តៅរបស់ព្រះជាម្ចាស់បះពាល់ដល់ចិត្តលោកអ្នកបានចំណែកលោកយូដាសលោកទូនមានដល់ពួកស្មូនភងារគ្រប់រូបត្រូវឲ្យបើកចិត្តដើម្បីបណ្តោយឲ្យសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់បដលការកក់ក្តៅដល់ដួងចិត្តយើងចូលយើងបណ្តោយឲ្យសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ហូរ ចូលយ៉ាងជួជជុននៅក្នុងជីវិតយើងចុះមัทជុបាយនេះប្រើសម្រាប់ជាគោលចំហរទី3ដែលយើងត្រូវប្រកាន់យកក្នុងពេលមានការប្រព្រឹត្តកិរិយាប្រឆ័កសក្តិពេតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ គោលជាមូលទី4ព្រមទាំងរងចាំសេចក្តីមេត្តាករណារបស់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងឲ្យបានជីវិតអស់កលជានិច្ចអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រប់រូបត្រូវរងចាំជានិច្ចនៅសេចក្តីមេត្តាករណារបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងជីវិតរស់នៅរបស់ខ្លួននៅពេលព្រះអង្គបដិសេដសេចក្តីសំគ្រោះមកដល់មនុស្សមានបាបមួយរូបព្រះអង្គលាតត្រដាងសេចក្តីមេត្តាករណារបស់ព្រះអង្គដើម្បីបុគ្គលរូបនោះទទួលបានសេចក្តីសង្គ្រោះដោយសារព្រគុណរបស់ទ្រង់ មិនតែប៉ុណ្ណោះនៅពេលអ្នកជឿមួយរូបនោះនៅលើโลกយើងនេះបុគ្គលរូបនោះត្រូវរស់នៅដោយរងចាំសេចក្តីមេត្តាករណារបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងដែរលុះដល់ព្រះអម្ចាស់យេស៊ូវយាងមកលើក្រុមជំនុំរបស់ព្រះអង្គទៅជួបទ្រង់នៅលើអាកាស យើងមានអភ័យឯកសិទ្ធិបានឡើងទៅជួបព្រះអង្គដោយសារសេចក្តីមេត្តាករណារបស់ព្រះជាម្ចាស់ដូច្នេះសេចក្តីមេត្តាករណារបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះអម្ចាស់នៅយើងជាយានសម្រាប់ផ្ដល់សេចក្តីសង្គ្រោះសម្រាប់ថែរក្សាឲ្យនៅតែបានទទួលសេចក្តីសង្គ្រោះនិងបញ្ចប់សេចក្តីសង្គ្រោះរបស់យើងពិសេសពេលត្រង់លើកក្រុមចំណោមរបស់ព្រះអង្គចេញពីផែនដីទៅជួបជាមួយនឹងត្រង់នៅអាយដលអាកាសវេហា លោកអ្នកបងប្អូនអើយសេចក្តីមេត្តាករណារបស់ព្រះអម្ចាស់យេស៊ូវជាព្រះអម្ចាស់នៃយើងកំពុងថែរក្សាយើងរៀងរាល់ថ្ងៃពេលយើងរស់នៅលើផែនដីនេះសេចក្តីមេត្តាករណារបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទមានទូលំទូលាយជាងមហាសាគូព្រះអង្គយកបបតិទឹកដាក់ជាមួយលោកអ្នកផ្ទាល់ខ្លាំងណាស់បានជាព្រះអង្គលាតសន្ធឹងសេចក្តីមេត្តាករណារបស់ទ្រង់មកគ្រប់ទណ្ដប់លោកអ្នកពេលព្រះអង្គផ្ដល់សេចក្តីសង្គ្រោះដល់លោកអ្នកដោយសារព្រះគុណទ្រង់ សោមលោកអ្នកសម្ routes កយកគិតទុកដាក់របស់លោកអ្នកចម្ពោះពាកលោកយូដាសពោលថាព្រមទាំងរងចាំសេចក្តីមេត្តាករណារបស់ព្រះយេស៊ូគ្រីស្ទពាកថារងចាំនៅក្នុងខនេះជាភាសាក្រិកគេនិយាយថា pros deskomai ព្រះថាទន្ទឹងមើលឬរងចាំព្រះអម្ចាស់យេស៊ូវសព្វប្រទេសចង់ឲ្យយើងរស់នៅដោយប្រកាន់អេរីយ៉ាបុតទន្ទឹងរងចាំការយាងទៅឡប់មកវិញរបស់ទ្រង់នៅពេលព្រះអម្ចាស់ទ្រង់យាងមកកងលើពពកដើម្បីលើកក្រុមជំនុំរបស់ព្រះអង្គទៅខ្ញុំផ្ទាល់សង្ឃឹមយ៉ាងមមថាខ្ញុំពិតជាបានចូលរួមដំណើមហាភយាយត្តរាដ៏កក្រឹកក្ក្រេងនោះដែរ បើព្រះអង្គទ្រង់សពហតីខ្ញុំចងឃើញព្រះមជាយេស៊ូយាងមកលើក្រុមជំនុំក្នុងពេលខ្ញុំមានជីវិតរស់នៅប៉ុន្តែខ្ញុំនិយាយបែបនេះមិនមែនមានន័យថា ខ្ញុំស្គាល់អាចកំបាំងណាមួយនាំឲ្យខ្ញុំដឹងច្បាស់ពីហេតុការណ៍នោះទេតាមពិតខ្ញុំមិនដឹងពីពេលវេលាព្រះអម្ចាស់យេស៊ូយាងមកដើម្បីលើកក្រុមចំណោមរបស់ព្រះអង្គតរតែសោះខ្ញុំនិយាយនេះក្រាន់តែជាស្តីសង្ឃឹមរបស់ខ្ញុំប៉ុណ្ណោះទេទោះព្រះអម្ចាស់យេស៊ូយាងមកលើកក្រុមចំណោមរបស់ព្រះអង្គពេលជីវិតខ្ញុំរសនៅឬបន្ទាប់ពីពេលខ្ញុំស្លាប់ទៅហើយក៏ដោយខ្ញុំអាចចូលរួមនឹងភយយត្ត្រាដ៏មហោឡារឹកពេលព្រះអម្ចាស់យេស៊ូលើកក្រុមចំណោមរបស់ព្រះអង្គទៅជួបនឹងត្រូន លើអាកាសវិហាដោយសារសក្តីមេត្តាករណារបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងខ្ញុំមិនអាចចូលរួមដំណើភយ្យទ្រានោះដោយសារខ្លួនខ្ញុំបានប្រព្រឹត្តអំពើល្អឬដោយសារកុសលផលបុណ្យអ្វីមួយក៏មិនមែនដែរបើព្រះសិន្នាជាការចូលរួមភយ្យទ្រានោះស្រេចនៅលើខ្ញុំជាអ្នកសម្រេចខ្ញុំច្បាស់ជាមិនបានចូលរួមចំណែកនឹងគេទេខ្ញុំច្បាស់ជាបិះជាបានទៅនឹងគេដែរប្រកាសហើយ តើបុគ្គលប្រភេទណាមានសិទ្ធអាចចូលរួមក្នុងដំណើភយត្តិរាដកក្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 ក ជាមួយព្រះអង្គព្រះអង្គលើកតែអ្នកជឿណាដែលប្រព្រឹត្តកិរិយាបរិសុទ្ធឥតខ្ចោះគេយល់ថាបុគ្គលមេណតចរិតដោយគ្រូគងវិលបង្ហាត់បង្រៀនព្រះបន្ទូលក៏មិនសមនឹងចូលរួមដំណើជាមួយនឹងគេដែរពីព្រោះគេជាពួកបរិសុទ្ធឥតខ្ចោះបើនិយាយថាទាល់តែអ្នកបរិសុទ្ធឥតខ្ចោះទើបមានសិទ្ធចូលរួមក្នុងភយយត្ត្រានោះខ្ញុំច្បាស់ជាมันបានជាប់លេខនឹងគេទេប៉ុន្តែបើតាមអាជ្ញានៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្នុងខដែលយើងកំពុងតែធ្វើការសិក្សា ខ្ញុំសូមប្រកាសជាអឡារឹកឲ្យមនុស្សផងទាំងពួងដឹងថានៅថ្ងៃព្រះអាចារ្យយេស៊ូលើកក្រុមជំនុំទៅលើឱកាសខ្ញុំក៏បានចូលរួមចំណាយជាមួយនឹងគេដែរទោះលោកអ្នកសบายចិត្តឬមិនសบายចិត្តខ្ញុំត្រូវរួមតํานើជាមួយលោកអ្នកដែរហើយហេតុអីពីព្រោះខ្ញុំកំពុងរងចាំស្ដីមេត្តាករណារបស់ព្រះយេស៊ូគ្រីស្ទជាព្រះអាចារ្យនៃយើងដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ឡើងខ្ញុំចង់ជួនអត្ថបទបកប្រែមួយទៀតរបស់បណ្ឌិត WUS ដែលលោកធ្វើការបកប្រែខ20នេះថាចូលរក្សាខ្លួនដោយប្រុងប្រយ័ត្នឲ្យបានថិតនៅតែក្នុងរងវងក្តីស្រឡាញ់នៃព្រះព្រមទាំងផ្ដោតចាក់ខុសំឡឹងមើលឲ្យចំសេចក្តីមេត្តាករណារបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទត្បិតក្នុងទ្រងមានលក្ខទុកជីវិតអស់កាលជានិច្ចឥឡូវនេះយូដាសខ22ចូលមានចិត្តអាណិតដល់ពួកអ្នកខ្លះដែលមានសេចក្តីសង្ស័យផង ឬលោកយើងនេះមានមនុស្សច្រើនណាស់ចង់ចេះចង់ដឹងដោយសុទ្ធតែចិត្តមែនចំពោះជនប្រភេទនេះយើងត្រូវមានចិត្តអំណរដុសដរគេការបំរើដល់ព្រះជាម្ចាស់ទៀមទីការអត់ធ្មត់ខ្លាំងណាស់ជាមួយនឹងមនុស្សដែលយើងបំរើបើយើងខ្វះការអត់ធ្មត់យើងមិនអាចបំរើព្រះជាម្ចាស់បានទេក្នុងកាលក្នុងនាមយើងជាអ្នកបំរើដល់ព្រះជាម្ចាស់យើងតែងបាត់បង់ការអត់ធ្មត់ខ្លះខ្លះខ្ញុំធ្លាប់មានហេតុការណ៍នោះកើតឡើងជារឿយៗនៅក្នុងជីវិតចំណែកបណ្ឌិតមគីលោកក៏ខ្វះការអត់ មុតដោយអ្នកបំរើព្រះអង្គគ្រប់គ្រប់រូបដែរលោកបានរៀបរាប់វិបត្តិពិសោធខ្វះកោអត់ធមុតពេលលោកបង្ហាត់មករៀនព្រះបន្ទូលព្រះអង្គរៀងរាល់ពកណាល់សัปดาห์ប្រហែលជាមួយសัปดาห์ជាប់គ្នាស្រ្តីមួយរូបចេះតែលើកសំណួរសួរដល់លោកមិនចេះចប់មិនចេះហើយជួនកាលលោកយល់ថាស្រ្តីរូបនោះចេះតែលើកសំណួរដើម្បីជន់កាយលោកយប់មួយនោះលោកខ្វះកោអត់ធមុតក៏ឆ្លើយទាំងគំរោះគំរួយធ្វើស្រ្តីរូបនោះដើរចេញពីកន្លែងប្រជុំស្រ្តីមួយរូបទៀតដែលត្រូវជាសមាជិករបស់ក្រុមជំនុំ Boom. ជារៀបលោកគ្រូថាបណ្ឌិតមគីសុំលោកមេតាអត់ភមុតជាមួយនឹងស្រ្តីម្នាក់នោះផងគាត់ជាមនុស្សវៀងវៃណាស់ព្រមទាំងជាមនុស្សមានគេឈ្មោះល្បីល្បាញផងគាត់ជាសមាជិកក្រុមជំនុំខុសឆ្គងមកក្រុមបានជាគាត់មានសំណួរច្រើនបែបនេះគាត់កំពុងស្វែងរកផ្លូវណាមួយដែលអាចជួយដល់គាត់ដូច្នោះសុំលោកគ្រូមេតាអត់ភមុតផងពេលស្រ្តីម្នាក់នោះសួរសំណួរដល់លោកគ្រូបន្ទាប់ពីលោកគ្រូជ្រាបពីប្រវត្តិរបស់ស្រ្តីរូបនោះក្រោយមកទៀតលោកគ្រូឆ្លើយសំណួរដល់អត់ភមុតប្រហែលជា3ខែក្រោយមកស្រ្តី តែទទួលជឿប្រោអាចារ្យយេស៊ូជាអង្គសង្គ្រោះផ្ទាល់ខ្លួនរបស់គាត់សត្វថ្ងៃយើងកំពុងរួមនៅក្នុងគ្រាមួយ dans mette sa thirana mien ka song sai chmpo pre bentul robos pre che mecha chmpo ne da mien jet chong chue pre bentul robos pre che mecha mien ka ste steu khlang nah doy sa monuh chi chraen song sai lue pre bentul robos truong doch nea knong niem jeung chi nea chue pre amcha yesu kris yeung trau mien ka ot thmot chmpo bokol nah daal song sai doy sot chet chmpo pre bentul robos pre che mecha kriya pra prut baeb ni chi koul chomhol ti 5 daal yeung trau pakann yok kompong tae mien cholana pra chach sdey pet nei pre bentul robos pre che mecha កម្ពុញធ្វើសកម្មភាពយ៉ាងកឹកកងរំពង Judas កល23ហើយជួយសង្គ្រោះដល់អ្នកដតីទាំងឆក់យកគេចេញពីភ្លើងហើយត្រូវមានចិត្តមេត្តាដល់មនុស្សអតីតដោយភ័យខ្លាចហើយស្អប់ដល់ទាំងអាវដែលត្រូវស្មកក្រូកដោយសាច់ឈាមផងឥឡូវនេះដល់ជំហោទី6ជំហោទី6គឺ ហើយជួយសង្គ្រោះដល់អ្នកដទៃទាំងឆក់យកគេចេញពីភ្លើងភារៈរបស់អ្នកជឿព្រះម្ចាស់យេស៊ូគ្រីស្ទត្រូវជួយមនុស្សមានបាបណាដែលយើងមើលតើហាក់ដូចជាគ្មានសង្ឃឹមថានឹងទទួលជឿព្រះម្ចាស់យេស៊ូគ្រីស្ទចំពោះផ្នែករបស់យើងយើងមើលតើហាក់ដូចជាគ្មានផ្លូវណាដែលបុគ្គលម្នាក់នោះព្រមទទួលស្ដីសង្គ្រោះពីព្រះម្ចាស់យេស៊ូគ្រីស្ទទេប៉ុន្តែទោះជាយ៉ាងនោះក៏ដោយដល់រាបណាមានព្រះបន្ទូលរបស់ព្រះជាម្ចាស់លើកដល់ទៅជាមនុស្សលោកមានមនុស្សព្រមទទួលជឿព្រះម្ចាស់ ជាយេស៊ូគ្រីស្ទអង្គសង្គ្រោះដូច្នេះហើយបានជាលោកយូដាសទូនមានដល់យើងថាហើយជួយសង្គ្រោះដល់អ្នកដទៃទាំងឆក់យកគេចេញពីភ្លើងព្រះបន្ទូលនេះមានខ្លឹមសារយ៉ាងជ្រាលជ្រៅខ្លាំងណាស់នៅក្នុងកំពីសាការីចំពុះ3ខ2មានសេចក្តីចែងថានោះព្រះយេហូវ៉ាទ្រុងមានបន្ទូលនឹងសាតាំងថាម្នាលសាតាំងព្រះយេហូវ៉ាទ្រុងបន្ទោសឯងអើព្រះយេហូវ៉ាដែលបានរើសក្រុងយេរូសាឡិមទ្រុងសេចក្តីបន្ទូលដល់ឯង នេះតើមិនមែនជាកន្ទុយអូស ដែលបានកញ្ឆក់យកចែងពីភ្លើងទេឬព្រះជាម្ចាស់ហ៊ាបនឹងផ្ដាល់ស្តីសង្គ្រោះដល់ទីក្រុងយេរូសាឡិមដូច្នេះបានជាព្រះអង្គមានបន្ទូលថាអញហ៊ាបនឹងឆក់កន្ទុយអស់មួយដុំកំពុងឆេះចែងពីកំនោភ្លើងបើតាមព្រះបន្ទូលរបស់ត្រង់ត្រង់ចំណុចនេះយើងអាចធ្វើការសន្និដ្ឋានបានថានៅក្នុងចំណោមពពួកមនុស្សលោកគ្មានបុគ្គលណាម្នាក់ប្រព្រឹត្តអំពើបាបរហូតដល់ព្រះជាម្ចាស់ប្រោសមិនរួចនោះទេមនុស្សគ្រប់រូបមានលទ្ធភាពអាចទទួល នេះសង្គ្រោះរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទ ឥឡូវនេះជាគោលចម្បងទី7ហើយត្រូវមានចិត្តមេត្តាដល់មនុស្សអតីតដោយភ័យខ្លាចហើយស្អប់ដលទាំងអោវដែលត្រូវស្មកគ្រោកដោយសាច់ឈាមផងនៅក្នុងក្លៀនេះពាក្យថាសាច់ឈាមន័យជាពុះផ្នែកមនោរម្យរបស់មនុស្សជាតិមនុស្សយើងដែលមានសាច់ឆ្អឹងសសៃឈាមអាចប្រព្រឹត្តអ្វីមួយបានត្រឹមព្រំដែនដែលយើងអាចមានលទ្ធភាពធ្វើបានឧទាហរណ៍ដូចជាយើងចេះស្តាប់ភ្លេងតែយើងមិនអាចដឹងថាភ្លេងនោះជាភ្លេងទាស់ទៅត នឹងព្រះជាម្ចាស់ជាដ ாம் មនុស្សយើងតែងរោគពាកមួយដាក់ឲ្យត្រូវនឹងពាកសាច់ឈាមរបស់មនុស្សលោកយើងប៉ុន្តែកន្លងមកការព្យាយាមរោគពាកដាក់ឲ្យត្រូវមិនទាន់រោគឃើញនៅឡើយខ្លះថាពាកសាច់ឈាមជាពលឹងពាកពលឹងក៏មិនត្រូវឲ្យចំនឹងពាកសាច់ឈាមនេះដែរខ្លះហៅសាច់ឈាមថាជាកំណត់អត្ត man ិយមការហៅបែបនេះក៏ដូចតែមិនត្រឹមត្រូវទៅទៀតពីព្រោះនៅលើលោកនេះមានមនុស្សជាច្រើនទោះបីបុគ្គលនោះមិនមែនជាគ្រិស្តបលិស័តក៏ដោយខ្លះទៀតຈັດតួ មនុស្សសាច់ឈាមដូចជាសត្វធាតការដាក់ងារមនុស្សបែបនេះនាំឲ្យយើងបន្តោកបន្តៀបដល់អសេរភាពរបស់មនុស្សជាតិអ្នកខ្លះហៅមនុស្សសាច់ឈាមថាជាបញ្ញាជនចំណុចនេះមនុស្សសាច់ឈាមមិនគួរមានឈ្មោះខ្ពងខ្ពស់អ្វីដល់ឋានៈនោះទេដើម្បីបញ្ជាក់ពីការភ័យយាមរបស់មនុស្សលោកដើម្បីរោគអត្តន័យនៃពីសសាច់ឈាមមានអ្នកប្រាជ្ញកម្ពីមួយរូបនាមលោកឡែង បានខំឲ្យអត្តន័យដែលខ្ញុំដកស្រង់សម្ដីរបស់លោកខ្លះខ្លះមកបញ្ជាក់ខាងក្រោមមនុស្សសាច់ឈាមប្រៀបដូចជាសត្វធាតបើបណ្ដោយឲ្យបុគ្គលនោះធ្វើតាមទំនើងចិត្តបុគ្គលនោះលែងរອບថាជាមនុស្សពីព្រោះបុគ្គលនោះប្រព្រឹត្តកិរិយាដូចជាទាសារបស់សត្វឈាមបន្ទាប់មកទៀតគាត់មានកិរិយាសាហាវយងក្នុងចាត់មនុស្សដទៃទៀតទុកដូចជាសត្វធាតចំណែកសัตว์ស្គល់ស្ថានដើមរបស់វារីឯមនុស្សដែលប្រព្រឹត្តដោយសត្វមិនស្គល់ស្ថានដើម បកលូនឡើយបុគ្គលប្រភេទនេះលើកអំពើអាក្រក់របស់ខ្លួនធ្វើជារូបព្រះសម្រាប់ថ្វាយបង្គំដោយពីមនុស្សខាងសាច់ឈាមដោយសម្ដែងខាងលើកូនព្រះជាម្ចាស់គ្រប់រូបត្រូវស្បដល់ទាំងអោដែលត្រូវស្មកគ្រោកដោយសាច់ឈាមផងព្រះជាម្ចាស់មិនដែលទទួលសកម្មភាពណាមួយដែលសាច់ឈាមយើងបានប្រព្រឹត្តទេដូច្នេះយើងត្រូវពង្រឹកខ្លួនយើងឲ្យជាស្បកិរិយាស្មកគ្រោកដែលសាច់ឈាមរបស់យើងអាចប្រព្រឹត្តបានឥឡូវលោកយូដាបានបញ្ចប់សម្បត្តិរបស់លោកដោយពាក្យជូនពរ យ៉ាងមានគ្លំសាជាទីបំផុតយូដាសខ24ដល់25រីអែព្រះដែលអាចនឹងថៃរស្ាមិនអោយអ្នករគ្នាចំពប់ដួលហើយនឹងដាក់អ្នករគ្នានៅចំពោះសេរីល្អត្រង់ដោយឥតមានកន្លែងបទូបានព្រមទាំងមានចិត្តត្រេកអរផង គឺជាព្រះអង្គដ៏ជាព្រះតែមួយជាព្រះសម្គរុះនៃយើងរាល់គ្នាដោយសារព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងនោះសូមឲ្យទ្រង់បានសិរីល្អរិទ្ធានុភាពព្រះជេស្ដានិងអំណាចតាំងពីមុនអអស់កលនៅជំនឥឡូវនេះហើយទៅដល់អអស់កលជានិច្ចតទៅអាម៉ែននៅក្នុងគ្រាដែលមានគេប្រព្រឹត្តកិរិយាប្រជាច័កសិកដីពុតនៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ ព្រះជូនពូននេះមានខ្លឹមសារជ្រាលជ្រៅខ្លាំងណាស់ដោយសារព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៃយើងព្រះអម្ចាស់យេស៊ូគ្រីស្ទទ្រង់ជាព្រះអម្ចាស់តែម្ដងទ្រង់ជាម្ចាស់នៃជីវិតរបស់យើងព្រះអង្គត្រូវទទួលសិរីល្អកតញ្ញូកតស័ព្ភឪដងឧត្តមស្ដេចលឺអស់ទាំងស្ដេចព្រះអស់លឺទាំងព្រះគ្រប់ទាំងអំណាចនៅផែនដីនិងនៅឋានសួគ៌ជាកម្មសិទ្ធិរបស់ព្រះអង្គលោកសាន់វិសនេះជាកម្មសិទ្ធិរបស់ទ្រង់ផ្ទាល់ ទបៃលោកអ្នកចូលចិត្តឬមិនចូលចិត្តព្រះអង្គក្តីថ្ងៃមួយជុំគងរបស់លោកអ្នកត្រូវលុតចុះនៅចំពោះព្រះភ័ក្ររបស់ទ្រង់ជាប្រកតក្នុងក្រមតិភាកចរានប្រព្រឹត្តកិរិយាប្រះច័កសិកដីពិតនៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ គោរពព្រះអង្គគ្រប់រូបត្រូវរស់នៅសម្រាប់សរសើរសិរីល្អដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទនិងលើកតម្កើងព្រះនាមព្រះអង្គក្នុងពិភពលោកដែលគិលនំគ្នាមើលងាយព្រះអង្គពេលនេះយើងធ្វើការបញ្ចប់ការសិក្សាកម្ពីយុដាតែត្រឹមនេះទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមក្រាបវន្ទាថ្វាយបង្គំដល់ព្រះជាម្ចាស់ជាព្រះដដ៏ខ្ពស់ប្រទរងប្រធានប្រគຸນរបស់របូរទាំងធនធានទាំងតម្រេះប្រាជ្ញាដើម្បីឲ្យយើងបានធ្វើការសិក្សាកម្ពី យុដាចប់ជាបរិបូរសូមឲ្យពានียมត្រង់បានប្រកបដោយប្រពយអអស់កលជិនិកអារិះរបស់ព្រះអង្គគ្រប់រូបត្រូវឆ្លាយយ៉ាងគង់លំពងថាអាមែន